អាយុកាន់តែច្រើន សំពាធកាន់តែធំ ទុកសងប្រមកផ្ដុំ បង្កើតជាបញ្ហា ជំងឺបាញ់ទឹកចិត្ត តើគួរព្យាបាលបែបណា? ហូរទឹកនេត្រាហត់នឿយខ្លាំងដល់ហើយ អាយុកាន់តែច្រើន សំពាធក៏កើនទ្វេ បញ្ហាចូលហោហែទៅរួចទេ ជួបទុកឥតស្បាយ គ្មានអ្នកចាំលើកទឹកចិត្តក្រៅពីខ្លួនឯងឡើយ ជីវិតអើយងងឹតឈឹងគ្មានគោលដៅ គ្មានអ្នកចាំលើកទឹកចិត្តក្រៅពីខ្លួនឯងឡើយ ជីវិតអើយងងឹតឈឹងគ្មានគោ មានសម្គាល់ឥឡូវសម្គាល់នាឡិកាដឹងហើយខ្ញុំពិតណាខ្ញុំពិតអត់មានអ្នកខ្លាយខ្លាយទេមើលតែនាឡិកាខ្វល់ម្ចាស់ហើយអរគុណ។